អញគិតយ៉ាងម៉េចមេកុលសម្ព័ន្ធធានឈុងឈ្មោះនេះពិបាកហើយណាស់ហៅថាប៉ាចុះ ត្រូវគេដឹងបាត់មិនខុសពីទេវតាកុលសម្ព័ន្ធឡុងយ៉ាទេគឺខ្ញុំមើលស្រាលស្ត្រូវបើចង់សម្លាប់ឬធ្វើទារុណកម្មស្រេចតែឯងចុះ ខ្ញុំសម្លាប់អញធ្វើអីគ្មានគំនុំនឹងគ្នាផងអញទៅចុះមេចិត្តងឹតហើយខ្ញុំត្រូវប្រញាប់ត្រឡប់ទៅងូតទឹកវិញហើយ មិនសម្លាប់ខ្ញុំទេខ្ញុំគឺជាមេកុលសម្ព័ន្ធធានឈុងណាបើសម្លាប់ខ្ញុំមានតែផលចំណេញសម្រាប់កុលសម្ព័ន្ធឡុងយ៉ារបស់ឯង ខ្ញុំគោរពធម៌អញប្រើអំណាចគ្រាន់តែជាការខ្វែងគំនិតគ្នាដើម្បីប្រជាជននៃកុលសម្ព័ន្ធទាំងពីរខ្ញុំសុខចិត្តដោះលែងឯង ដោះលែងខ្ញុំមិនខុសពីលែងខ្លាចូលព្រៃទេ បើតាមសម្ដីឯងគឺមិនចង់ឲ្យខ្ញុំដោះលែងអញទេ ប៉ាឯងឆាប់ទៅទៅមិនបាច់ខ្វល់ពីខ្ញុំទេ ឈ្មោះនេះហើយយ៉ាងម៉េចក៏ស្ដាប់មិនចូលត្រចៀកដែរគ្រាន់តែនិយាយលេងទេកុំយកជាការអី ថយចេញគឺមកពីខ្ញុំខុសយើងនៅលើទឹកដីរបស់ទេវតាឡុងយ៉ាបើចង់សម្លាប់យើងគ្រាន់តែ5រាមដៃក៏បានដែរ មែនហើយយកអញចេះចុះខ្ញុំតំណាងឲ្យកុលសម្ព័ន្ធឡុងយ៉ាភ្នាល់ជាមួយកុលសម្ព័ន្ធធានឈុងរបស់ឯងយ៉ាងម៉េចដែរ ភ្នាល់ឯងចង់ភ្នាល់ពីអី ជាជាងវាកាប់ចាក់គ្នាគួរតែយើងរៀបចំការប្រកួតដោយសន្តិវិធីដោយភាគីទាំងសងខាងបញ្ចេញវិញ្ញាសា3ភាគីទាំងពីរបញ្ជូនមនុស្សមកប្រកួតអ្នកណាឈ្នះពីរវគ្គមុនចាត់ទុកថាអ្នកនោះឈ្នះ របស់ភ្នាល់ជាអ្វី បើយើងចាញ់កុលសម្ព័ន្ធឡុងយ៉ានឹងចុះចូលជាមួយកុលសម្ព័ន្ធធានឈុងបើពួកឯងចាញ់កុលសម្ព័ន្ធធានឈុងត្រូវចុះចូលជាមួយកុលសម្ព័ន្ធឡុងយ៉ា យុទ្ធធនណាស់មែនទេខ្ញុំបដិសេធ មិនមែនទេមានអីត្រូវបដិសេធខ្ញុំមិនបានចុះសន្ធិសញ្ញាមិនស្មើភាពជាមួយអញឯណា ខ្ញុំជាមេកុលសម្ព័ន្ធធានឈុងដាច់ខាតមិនយកអនាគតកុលសម្ព័ន្ធមកភ្នាល់ជាមួយឯងទេឯងសម្លាប់ខ្ញុំទៅល្អជាង នាងនេះស្អាតយ៉ាងនេះសម្ដីរឹងរូសសម្លេះពិបាកដោះស្រាយហើយម្ដងនេះ លោកទេវតាខ្ញុំមានវិធីហើយ អូមិនខុសពីយុនជីទេឆ្លាតមែន គឺលោកទេវតាបង្រៀនបានល្អ អញ្ចឹងខ្ញុំបដូរលក្ខខណ្ឌវិញបានទេបើយើងចាញ់លក្ខខណ្ឌនៅដដែលបើកុលសម្ព័ន្ធធានឈុងចាញ់ឯងត្រូវចូលរួមជាមួយឡុងយ៉ា ឯងហ៊ានញ៉ែមេកុលសម្ព័ន្ធធានឈុងរបស់ខ្ញុំខ្ញុំនឹងប្រយុទ្ធជាមួយឯងកែច្រឹកឯងខ្លះទៅស្ដាប់គេនិយាយឲ្យចប់សិនប៉ាគេប្រមាថឯងដល់ថ្នាក់នេះហើយអង្គុយចុះសូមនិយាយមកទេវតាឡុងយ៉ា បើឯងមិនព្រមយកអនាគតកុលសម្ព័ន្ធទាំងមូលមកធ្វើជាការភ្នាល់ទេអញ្ចឹងថយមួយជំហានចុះទោះឯងចូលរួមជាមួយឡុងយ៉ារែងឈ្នះខ្ញុំរវាងកុលសម្ព័ន្ធធានឈុងនិងកុលសម្ព័ន្ធឡុងយ៉ាសុទ្ធតែអាចជៀសផុតពីសង្គ្រាមនេះជារឿងល្អទាំងសងខាងទោះយ៉ាងណាពួកឯងក៏មិនខាត់ដែរមែនទេ រឿងកុលសម្ព័ន្ធធានឈុងបំបែកបន្ទាយឯងត្រូវតែមានការពន្យល់ឲ្យខ្ញុំ គ្មានការពន្យល់ហើយក៏មិនចាំបាច់ឲ្យដែរខ្ញុំគ្រាន់តែសួរមេកុលសម្ព័ន្ធធានឈុងមួយសំណួរបើបុរសរបស់ឯងត្រូវកុលសម្ព័ន្ធផ្សេងចាប់ជំរិតថែមទាំងចិត្តត្រូវគេសម្លាប់ទៀតតើឯងនឹងធ្វើបែបណា ខ្ញុំនឹងកំទេចកុលសម្ព័ន្ធនោះចោល ដូច្នេះនេះហើយជាចម្លើយរបស់ខ្ញុំអ្នកណាធ្វើអ្នកនោះទទួលបើឆាងយ៉ាស្លាប់បាត់ទៅហើយអញ្ចឹងគំនុំរវាងកុលសម្ព័ន្ធឡុងយ៉ាយើងនិងកុលសម្ព័ន្ធធានឈុងរបស់ឯងគឺត្រូវបានលុបចោលយ៉ាងម៉េចដែរការភ្នាល់នេះអាចទទួលយកបានទេ ប៉ាមិនអាចយល់ព្រមនឹងគេទេឯងភ្នាល់ជាមួយខ្ញុំទេបានការភ្នាល់នេះកុលសម្ព័ន្ធធានឈុងខ្ញុំទទួលយកប៉ាខ្ញុំសម្រេចចិត្តហើយមិនបាច់និយាយទៀតទេ បើឯងយល់ព្រមហើយអញ្ចឹងសូមអញ្ជើញត្រឡប់ទៅវិញចុះថ្ងៃស្អែកពេលថ្ងៃត្រង់កុលសម្ព័ន្ធឡុងយ៉ាយើងនឹងរៀបចំទីតាំងនៅខាងក្រៅដើម្បីធ្វើការប្រកួតបីវគ្គ ល្អរឿងនេះសម្រេចហើយខ្ញុំប្រកាសជារក្សាពាក្យសន្យាតោះតើយើងអាចឈ្នះទេ លទ្ធផលអាក្រក់បំផុតគ្រាន់តែជាការដែលកុលសម្ព័ន្ធឡុងយ៉ាចូលរួមជាមួយកុលសម្ព័ន្ធធានឈុងគ្មានសង្គ្រាមនឹងការសម្លាប់រង្គាលធ្វើបែបនេះល្អសម្រាប់អ្នកទាំងអស់គ្នាមែនទេគោលបំណងចុងក្រោយរបស់ខ្ញុំគឺប្រមូលពិន្ទុភ្ញាក់ផ្អើល10000ដើម្បីត្រឡប់ទៅសម័យទំនើបវិញពិន្ទុភ្ញាក់ផ្អើលរបស់កុលសម្ព័ន្ធធានឈុងប្រកាសជាឡើងដល់ចំនួនដ៏គួរឲ្យភ្ញាក់ផ្អើលខ្ញុំត្រូវតែដណ្ដើមយកឲ្យបានទេវតាមិនបានទេបើឲ្យកុលសម្ព័ន្ធធានឈុងចេញវិញ្ញាសាយើងប្រកាសជាធ្លាក់ក្នុងស្ថានភាពបិទលេខខ្លាំងកុំបារម្ភរឿងចេញវិញ្ញាសាអាចពិភាក្សាគ្នាបានតើ ប៉ុន្តែឯងថាតើគេចង់បានអីឲ្យប្រាកដកុំខ្វល់ថាគេកំពុងគិតអីក្នុងចិត្តនេះជាឱកាសដ៏កម្ររបស់យើងជាឱកាសល្អបំផុតដែលអាចយកឈ្នះកុលសម្ព័ន្ធឡុងយ៉ាដោយមិនបាច់បង្ហូរឈាមយើងដាច់ខាតមិនអាចរំលងបានទេទេវតាឡុងយ៉ាចិត្តទូលាយយ៉ាងនេះកុលសម្ព័ន្ធធានឈុងយើងទទួលយកវិញ្ញាសាដែលភាគីយើងចេញមានពីរពាក្យគឺកម្លាំងនិងប្រយុទ្ធ ប្រកួតយ៉ាងម៉េចនិយាយត្រង់មក កុលសម្ព័ន្ធធានឈុងយើងនិងកុលសម្ព័ន្ធឡុងយ៉ារបស់ឯងប្រកួតគ្នារត់និងប្រយុទ្ធ អូនៃអញ្ចឹងសោះគ្មានបញ្ហាទេការប្រកួតនេះយុត្តិធម៌ណាស់អ្នកចម្បាំងធានឈុងរឹងមាំក្លាហានពូកែច្បាំងកាយសម្ទានឹងកម្លាំងប្រយុទ្ធរឹតតែជាកំពូលនៅលើទឹកដីនេះប្រកួតយ៉ាងម៉េចទៅប្រកួតមិនបានតតែសោះយ៉ាងម៉េចប្រកួតរត់នឹងប្រយុទ្ធកុលសម្ព័ន្ធឡុងយ៉ាខ្លាចហើយមែនទេបើខ្លាចក៏ឆាប់ចុះចាញ់ទៅកុំឲ្យខាតពេលអ្នកទាំងអស់គ្នាបើស្គាល់កាលៈទេសៈឆាប់ចុះចូលជាមួយកុលសម្ព័ន្ធធានឈុងយើងទៅមែនហើយកុលសម្ព័ន្ធឡុងយ៉ាគ្រាន់តែជាមនុស្សទុនខ្សោយមួយក្រុមមិនដឹងថាមានអីត្រូវប្រកួតទេក្រអឹតក្រទុំអីឡុងយ៉ាយើងខ្លាចអញមែនទេពួកមនុស្សប្រៃផ្សៃមិនទាន់ស៊ីវិល័យស្មានថាតាខ្លាចពួកឯងមែនទេចង់វីក៏វីមកគុំនិយាយពីឥតប្រយោជន៍